ដែរគេអានឹងហើយមេតោតមេតោតរត់ដៃគឺអានសាអាយសាកោលើអាយមុនអានអាយទាំង4អាយយិតអានអាយហើយចាប់កណ្ដាលចាប់កោតែអាយយិតកោវិញកោកោអាយវិញអាយវិញអាហ្នឹងកោអាហ្នឹងមេតោតហ្នឹងមេតោតឥឡូវដាក់នេះមួយដាក់ដៃបត់អីហំរងយឺតយឺតចា